តែទៀតទេពីអ្នកអើទៀតមានទីមើលតែដាច់ដាច់ជាងមុនណាខែធំមែនអូយសេបៀសអូយស្អាតអូអានេះឆ្មាតអីទេណាព្រោះឆ្មាវានៅតែក្នុងវាមានប្រគុណមានអីវាតែឆ្មាវាដូចឆ្កែconstruire le resto parce que j'ai un peu de terre. Mm. Ah, là mơ resort ថ្មីបងប្អូនសម្រាប់ next holiday. អូយ bungalow នេះស្អាតបងប្អូនអើយសួនច្បារកັບសេរីបងនេះដើមឈើខាងសថៃ resort គេដាច់ដាច់បងនេះអូស្អាតបងប្អូនអើយនេះណាដល់ណៃនោះនេះជិះដាស់រកកន្លែងថ្មីណាសម្រាប់វាកងលើក្រោយនេះនេះកែបបងប្អូននេះកែបដល់ចេញមកនេះទៀតហើយអូនោះក្លុកក្លៀតស្អាតតែនេះAnd it destination next holiday. Ooh, we're soon to be back here. Ah, clang.